សួស្តីបងប្អូនថ្នាក់ទី9ទាំងអស់គ្នាសុខសប្បាយជាទេបងប្អូនបន្តពីបាយគ្នាមួយសប្តាហ៍អញ្ចឹងយើងជួបគ្នាសារជាថ្មីហើយនៅក្នុងសប្តាហ៍នេះតាមរយៈការសិក្សាពីចម្ងាយហើយការពីសប្តាហ៍មុនគឺយើងបានបញ្ចប់មេរៀនទី1រួចហើយគឺមេរៀនកងយងនិងស្ពឺអញ្ចឹងថ្ងៃនេះយើងឈានចូលដល់មេរៀនទី2វិញម្ដងគឺញាយពីរកនិងត្រើយហើយខ្ញុំសាស្ត្រាដែលអ្នកគ្រូនិងលោកញោកមកបង្ហាញឬក៏បំរៀនបងប្អូននៅក្នុងសប្តាហ៍ហ្នឹងគឺតាក់ទងទៅនឹងរកហ្នឹង រកចល័តហើយនិងប្រព័ន្ធរកចំណាយឲ្យត្រូវគឺយើងអត់តន់សិក្សាទេគឺយើងនឹងសិក្សានៅពេលបន្ទាប់ចាបងប្អូនប្អូនហើយក្រោយពីបងប្អូនសិក្សានៅចំណុចនឹងចប់បងប្អូននឹងអាចធ្វើឲ្យបានខ្លះអញ្ចឹងយើងមកមើលទាំងអស់គ្នាអញ្ចឹងទី1គឺបងប្អូននឹងអាចប្រាប់បានពីលក្ខណៈរបស់រកនឹងរកចល័តនិងប្រព័ន្ធរកបើតើរកនឹងនឹងមានលក្ខណៈម៉េចមានលក្ខណៈពិសេសវាម៉េចខ្លះអីចឹងណា ហើយចំណុចទី2ហ្នឹងគឺរកផលមេកានិចនិងកម្លាំងចលកររបស់រកបានអញ្ចឹងរករបស់យើងមាន3ប្រភេទដែលសិក្សាហ្នឹងមានរកនឹងរកចល័តនិងប្រព័ន្ធរកអញ្ចឹងប្អូនប្អូននឹងចេះថាតើរកហ្នឹងរកផលមេកានិចវិញម៉េចរកចល័តរកផលមេកានិចម៉េចហើយប្រព័ន្ធរករកផលមេកានិចយ៉ាងម៉េចហើយផលមេកានិចទាំង3ប្រព័ន្ធហ្នឹងវាដូចគ្នាឬក៏វាខុសគ្នាហើយយើងនឹងសិក្សាតកតងទៅនឹងរបៀបប្រកកម្លាំងចលករនៅពេលដែលយើងប្រើប្រាស់រកទាំង3ប្រភេទហ្នឹងអញ្ចឹងសង្ឃឹមថាប្អូនប្អូននឹង ចាប់ចំណុចទាំងអស់ហ្នឹងឲ្យបាននៅពេលដែលប្អូនប្អូនសិក្សាចំណុចនេះចាប់អញ្ចឹងបើសិនជាពេលអូនសិក្សាចំណុចនឹងចាប់ឲ្យអូនអាចធ្វើអ្វីបានតាមដែលអ្នកគ្រូបានប្រាប់នឹងទេមានន័យថាយើងអត់បានបានសម្រាប់វត្ថុបំណងដែលយើងបានមើលមេរៀនហ្នឹងនៅឡើយទេអញ្ចឹងយើងអាចមើលវាម្ដងទៀតឬក៏មើលវាសារថ្មីឲ្យបើឆ្ងល់កន្លែងណាយើងអាចសួរអ្នកគ្រូបានចាប្អូនប្អូនហើយមុននឹងយើងចូលទៅដល់សិក្សាមេរៀនថ្មីអ្នកគ្រូមិនភ្លេចទេនៅការរំលឹកមេរៀនចាស់ ការពីដើម្បីកុំឲ្យពួកយើងភ្លេចអស់ចឹងណាយើងបែកគ្នាមួយសប្តាហ៍អញ្ចឹងយើងពេលរៀនចាស់ដែរអ្នកគ្រូនឹងលើកយកមកក្រុមលឹកបងប្អូននោះគឺឲ្យបងប្អូនសរសេរតំណាក់តំណងចំនួនជុំនិងចំនួនថ្មនៃស្ពឺអូខេអញ្ចឹងយើងធ្វើលំហាត់ច្រើនណាពីតំណាក់តំណងចំនួនជុំនិងចំនួនថ្មនៃស្ពឺនឹងអញ្ចឹងអ្នកគ្រូសង្ឃឹមថាពួកយើងនឹងចាំណាអូខេអញ្ចឹងតំណាក់តំណងចំនួនជុំនិងចំនួនថ្មគឺគេសរសេរបានថាចំនួនជុំស្ពឺចលករ ក៏នឹងចំនួនថ្មស្ពឺចលករស្មើនឹងចំនួនចុំស្ពឺតប់ក៏នឹងចំនួនថ្មស្ពឺតប់អូខេមានតែប៉ុណ្្នឹងទេរំលឹកមេរៀនចាស់មានតែមួយនឹងទេអញ្ចឹងយើងនឹងចូលទៅដល់មេរៀនថ្មីដែលជាកោបំនាំនៅក្នុងវីដេអូរបស់យើងទាំងអស់គ្នាអូខេអញ្ចឹងយើងចូលមកដល់ចំណុចលេខ1រចា៎ ចឹងបងប្អូនឃើញរូបភាពនេះបងប្អូនសម្マイឃើញថាធ្លាប់ឃើញរកទាំងអស់ហ្នឹងនៅទីណាដែរទេអ្នកគ្រូជឿជាក់ថាបងប្អូនច្បាស់ជាធ្លាប់បានឃើញនឹងបានស្គាល់រកហ្នឹងប៉ុន្តែអាចថាឃើញហេះអត់ដឹងហៅថាអីបងប្អូនកាលយើងនឹងរៀនណាយើងគ្រប់តុងជាតិរងងៃត្រូវអត់ចឹងអានៅកពួរលើដែលយើងសម្រាប់ដាក់ខ្សែរូតតុងជាតិឡើងទៅលើឬចុះក្រោមហ្នឹងអាលើហ្នឹងឯងគឺគេប្រើរកដែលយើងតែងតែឃើញនៅរ ᱣ ព្រឹកដែលយើងគ្រប់ ຕົງຈິດអញ្ចឹងរហ្នឹងគឺវាមានលក្ខណៈបែបហ្នឹងឯងណាអញ្ចឹងໃຫ້កលែងប្រឡោះនេះគឺຕົកទៅផ្ជាប់នឹងចំណុចអីមួយទៅໃຫ້អាប្រឡោះនេះគឺញុកខ្សែចូលដូចរូបភាពនេះដែលយើងឃើញអញ្ចឹងអូខេអញ្ចឹងហ្នឹងហើយគឺគេហៅថារចុះគេឲ្យនិយមន័យរថាម៉េចទៅគេថារគឺជាកង់មយ៉ាងដែលមានចង្អូព័ទ្ធជុំវិញ ឃើញនេះចង្អោវាឃើញណចង្អោវាព័ទ្ធជុំវិញនឹងមកជុំតែដោយសារតែយើងថតតាមមួយផ្នែកអញ្ចឹងហើយទើបយើងឃើញតាមមួយផ្នែកតែធាតុពិតគឺវាចង្អោព័ទ្ធជុំវិញមកជុំនឹងតែម្ដងអ្នកគ្រូជាជែកថាបងប្អូនច្បាស់ជាសម័យរូបភាពចាញ់ងាយៗហ្នឹងມັນអញ្ចឹងហ៎អញ្ចឹងរកគឺជាកង់មួយយ៉ាងដែលមានចង្អោព័ទ្ធជុំវិញអញ្ចឹងឲ្យតើអូនឃើញកង់ហើយមានចង្អោព័ទ្ធជុំវិញគេហៅថារកទាំងអស់ណា ចឹងអាអូនខឿនហ្នឹងគឺគេហៅថាចឹងអូពួកយើងស្គាល់អីណាចឹងចឹងអូចឹងអានេះអានេះគឺជាចឹងអូវាចឹងចឹងអូហ្នឹងប្រើសម្រាប់ធ្វើវៃអូខេចឹងអូរបស់រកហ្នឹងគឺប្រើសម្រាប់ដាក់ខ្សែហ្នឹងឯងចឹងបើអត់មានចឹងអូហ្នឹងទេយើងដាក់ខ្សែទៅវាច្បាស់ជាល្អលហីតែដល់ពេលយើងធ្វើចឹងអូហ្នឹងទៅពេលយើងទាញមកខ្សែអត់ល្អលទេព្រោះអីមានអាសងខាងដើម្បីតុបហីមិនចឹងហីព្រោះវាជាចឹងអូអូខេចឹងក្រៅពីចឹងអូនៅមានអីទៀត ចឹងអូនឃើញហ្នឹងធម្មតាពេលយើងទៀងខ្សែតើມັນអានឹងវល់តែដោយសារយើងមើលរូបភាពហ្នឹងវាឃើញវល់តែតាមពុទ្ធវាវល់ត្រូវអត់ចឹងអាកន្លែងហ្នឹងគឺវាមានអមួយដែលគេឲ្យឈ្មោះថាអរងវល់ចឹងអរហ្នឹងវាវល់ជាមួយនឹងអាអរងវល់ហ្នឹងហ่ะចឹងអារងវល់ហ្នឹងឆ្លុះពីជ្រុងមួយខាងទៅជ្រុងមួយខាងទៀតចឹងអាហ្នឹងដូចគ្នាពីជ្រុងមួយខាងមកជ្រុងមួយខាងទៀតចឹងអាហ្នឹងគេឲ្យឈ្មោះថាអរងវល់ ចឹងរកគឺមានតែប៉ុណ្្នឹងទេរកគឺជាកង់មួយយ៉ាងដែលមានចង្អោព័ន្ធជំនវិញអឺហើយចំណុចសំខាន់សំខាន់របស់រកហ្នឹងគឺវាមានចង្អោហើយនឹងមានអៈរងវល់អូខេអញ្ចឹងយើងចូលទៅដល់ចំណុចបន្ទាប់តែម្ដងគឺប្រភេទនៃរកអូខេការពីក្បាលវីដេអូអ្នកគ្រូគិតថាពួកយើងប្រហែលជានៅចាំអីតាប្រភេទនៃរកមានប៉ុន្មានមិនអញ្ចឹងអូខេអញ្ចឹងប្រភេទនៃរកគឺវាមាន3ប្រភេទទី1គឺរកនឹង ទី2គឺរកចល័តហើយទី3គឺប្រព័ន្ធរកអញ្ចឹងប្រភេទរកដែលយើងលើកយកមកសិក្សានៅក្នុងវីដេអូមួយហ្នឹងគឺមានតែ3ទេគឺមានរកនឹងរកចល័តនិងប្រព័ន្ធរកហើយចំណុចបន្ទាប់អ្នកគ្រូនឹងលម្អិតមួយមួយថាតើរកហ្នឹងម៉េចរកចល័តម៉េចប្រព័ន្ធរកហ្នឹងម៉េចក្នុងវគ្គហ្នឹងគឺចង់ឲ្យបងប្អូនដឹងថាប្រភេទនៃរកគឺមានតែ3នឹងទេគឺរកហ្នឹងរកចល័តហើយនឹង ប្រព័ន្ធរអដែលយើងនឹងលើកយកមកសិក្សាឃើញចឹងយើងចូលទៅដល់ចំណុចបន្ទាប់តែម្ដងគឺចំណុច1.1តាក់តងទៅនឹងរអនឹងឃេអញ្ចឹងនេះគឺជារូបភាព1ដែលបង្ហាញអំពីរអនឹងសំនួរសួរថាតើយើងមើលមួយម៉េចដឹងថារអនឹងជារអនឹងហើយយើងមើលមួយម៉េចដឹងថាវាជារអច្បាស់ហើយមើលមួយម៉េចដឹងថាវាជាប្រព័ន្ធរអអូខេអញ្ចឹងអ្នកគ្រូនឹងបង្ហាញប្អូនប្អូនទាំងអស់គ្នានៅពេលនឹងតែម្ដង អ្ខេអញ្ចឹងរកនឹងពេលដែលអូនឃើញរកនេះនេះมันរកត្រូវអត់នេះនេះនេះរកនេះគឺរកអីណាអញ្ចឹងពេលដែលឃើញរកហ្នឹងភ្ជាប់ទៅនឹងចំណុចហ្នឹងមួយនេះនេះអាហ្នឹងគេភ្ជាប់វាត្រូវហ៎គឺភ្ជាប់អញ្ចឹងគេដាក់ខ្សែមកគេទាញវត្ថុហ្នឹងឡើងលើភាកច្រើនដែលគេប្រើរកគឺប្រើដើម្បីលើកអង្គធាតុធន់ធន់ទៅកាន់ទីខ្ពស់ខាងលើ ដែលយើងឃើញភិកច្រើននៅកន្លែងការដ្ឋានសំណង់កន្លែងនៃគេសាងសង់គឺប្រើរកច្រើនមែនតេនដើម្បីលើកសម្ភារៈសំណង់មួយចំនួនទៅកាន់ជាន់លើមួយមួយទៀតដើម្បីធ្វើការសាងសង់អូខេអញ្ចឹងយើងមើលមិនដឹងថារកហ្នឹងគឺយើងមើលណារកហ្នឹងគឺវាអត់អាចផ្លាស់ទីបានទេគឺរកហ្នឹងគេបានចងភ្ជាប់ទៅនឹងចំណុចណឹងណាមួយដែលគេចងចងភ្ជាប់ ហើយមកដាក់ខ្សែហើយទាញវត្ថុហ្នឹងឡើងលើនេះគឺវត្ថុនៃគេចង់ទាញហើយកន្លែងនេះកន្លែងដែលមនុស្សយើងឈរចាំទាញខ្សែហ្នឹងដើម្បីឲ្យវត្ថុហ្នឹងផ្លាស់ទីឡើងទៅលើអញ្ចឹងបើអូនឃើញរកប្រភេទហ្នឹងគឺគេឲ្យឈ្មោះថារកហ្នឹងគឺជារកដែលត្រូវបានគេភ្ជាប់ទៅនឹងចំណុចនឹងមួយដោយរូបយើងអញ្ចឹងហើយរកហ្នឹងអាចអាចផ្លាស់ទីបានទេគឺនៅកន្លែងណានៅកន្លែងណាអូនឲ្យយើងលើកផ្ដាស់វិលើកផ្លាស់រកហ្នឹងទៅដាក់កន្លែងមួយទៀតដោយភ្ជាប់ទៅនឹងចំណុចនឹងណាមួយទៀតអញ្ចឹងទៅ Okay ហើយលក្ខណៈពិសេសមួយទៀតរបស់រកនឹងនៅពេលដែលយើងប្រើរកនឹងសួរថាយើងចំណេញកម្លាំងអត់អញ្ចឹងអូនសង្កេតមើលតាវត្ថុនឹងមានទម្ងន់ប្រហែល Okay វត្ថុនឹងគឺមានទម្ងន់100ញូតុនឬក៏កម្លាំងទប់វានឹង100ញូតុនអញ្ចឹងយើងមើលនេះកម្លាំង lain នេះកម្លាំងដែលយើងប្រើប្រហែលដែរ100ញូតុនដែរអញ្ចឹងមានន័យថាម៉េចអញ្ចឹងខ្សែដែលទាញវានេះដំណ្នាក់ខ្សែដែលទាញវាក៏100 100ដែរអញ្ចឹងមានន័យថា បើសិនជាបងប្អូនទាំងអស់គ្នាប្រើរអិលនឹងដើម្បីទលើកវត្ថុណាមួយមានន័យថាបងប្អូនត្រូវបញ្ចេញកម្លាំងឲ្យស្មើនឹងទម្ងន់របស់វត្ថុនោះទើបបងប្អូនអាចលើកវត្ថុនោះបានបើវត្ថុនោះមានទម្ងន់100ញូតុនបងប្អូនត្រូវបញ្ចេញកម្លាំង100ញូតុនបើវត្ថុដែលយើងលើកមានទម្ងន់500ញូតុនយើងត្រូវបញ្ចេញកម្លាំង500ញូតុនដើម្បីលើកវត្ថុនោះដូចគ្នានឹងបើករណីយើងប្រើ រអិល1អញ្ចឹងយើងអាចទាញបានថា FL small FE FE ហ្នឹងគឺកម្លាំងចលករដែលយើងបញ្ចេញដើម្បីទាញវត្ថុឲ្យផ្លាស់ទីតាមរអិលហ្នឹងដល់ពេល SR ហ្នឹងគឺជាកម្លាំងទប់ឬក៏ទំងន់របស់វត្ថុហ្នឹងតែម្ដងបើចំពោះពីរអខេអញ្ចឹងយើងដឹងឯណាលក្ខណៈរបស់រអិលហ្នឹងរអិលហ្នឹងគឺរអដែលគេភ្ជាប់វាទៅចំណុចហ្នឹងមួយហើយរអិលហ្នឹងអាចអាចផ្លាស់ទីបានទេ ហើយប្រៅរកនឹងកំឡុងដែលយើងបញ្ចេញគឺត្រូវតែស្មើនឹងទម្ងន់របស់វត្ថុនឹងទើបអាចលើកវត្ថុនឹងរួចអញ្ចឹងហ្នឹងគឺរកនឹងអញ្ចឹងយើងមកមើលរកចល័តវិញម្ដងតើរកចល័តនិងរកនឹងវាខុសគ្នាយ៉ាងម៉េចអូខេនេះគឺជារូបភាពមួយដែលបង្ហាញអំពីរកចល័តអញ្ចឹងរកចល័តគឺវាខុសពីរកនឹងរកចល័តនេះរកនេះ គឺអាចផ្លាស់ទីបានខ្សែនេះគឺគេជិះខ្ជាប់ទៅនឹងចំណុចនឹងណាមួយនេះអាខ្សែហ្នឹងប៉ុន្តែអឺរកគេគេអត់ភ្ជាប់ទៅនឹងចំណុចនឹងទេគឺគេភ្ជាប់ខ្សែទៅនឹងចំណុចនឹងណាមួយវិញហើយគេអឺទាញខ្សែ lain នេះគេទាញខ្សែឡើងនេះឡើងលើเอาស្រោបនឹងអាខ្សែដែលយើងចងហ្នឹងឃើញស្រោបគ្នាអត់ទាញឡើងលើស្រោបចឹងពេលយើងទាញកន្លែងហ្នឹងឡើងលើมันរកហ្នឹងផ្លាស់ទីឡើងលើដែរចឹងអត់ប៉ុន្តែអានេះផ្ទុយគ្នាអានេះ ព្រោះវាភ្ជាប់នឹងយើងទាញតខ្សែឡើងវត្ថុប៉ុន្តែអានេះខ្សែអ្នកភ្ជាប់ទៅនឹងចំណុចនឹងវិញហើយរកនឹងអាចផ្លាស់ទីបាននៅពេលដែលយើងទាញខ្សែនឹងឲ្យឡើងលើអញ្ចឹងវត្ថុក៏ឡើងលើអារកនឹងក៏ឡើងលើអញ្ចឹងរកនឹងរកអាចផ្លាស់ទីបានទេប៉ុន្តែរកចល័តគឺរកនឹងអាចផ្លាស់ទីបានតាមដែលយើងទាញខ្សែហើយយើងទាញខ្សែនឹងគឺទាញឲ្យស្របនឹង ខ្សែដែលយើងប្រឆោននេះតែបត់ស្រប់ក៏បានដែរតែក្នុងលក្ខខណ្ឌស្រប់ទៅយើងអាចសិក្សាបានណាតែទៅពេលយើងប្រើក្នុងជីវវិភាគរស់នៅប្រចាំថ្ងៃគឺវាជាច្រើនគឺអត់ស្រប់ទេយើងទាញតាមអំពើចិត្តឲ្យទៅបានឡើងលើទៅគឺបានអីមិនចឹងអីអូខេអញ្ចឹងយើងមកមើលអំពីការប្រាស់ប្រាស់កម្លាំងដើម្បីលើកវត្ថុមួយដោយប្រើរော့ចល័តវិញអញ្ចឹងយើងសង្កេតឃើញវត្ថុរបស់យើងមានបន្ទុកប្រហែល100 newton អញ្ចឹងយើងមើលកម្លាំងដែលយើងបញ្ចេញបាន កម្លាំងដែលយើងបញ្ចេញតែ50ញូតុនទេអញ្ចឹងមានន័យថាបញ្ចេញកម្លាំងតែពែកកណ្ដាលនៃតម្ងន់ទេពីព្រោះអីយើងមើលនេះខ្សែដែលយើងខ្សែដែលតររកនឹងមានម៉ានមានដល់2អញ្ចឹងម្ខាងតរ50ម្ខាងតរ50បូកចូលគ្នាគ្រប់100ឃើញអត់អញ្ចឹងអាចលើកវត្ថុនឹងបានអញ្ចឹងប្រើរកច្បាស់គឺចំណាញ់ជាងប្រើរកនឹងហេតុអីព្រោះប្រើរកនឹងតម្ងន់ប៉ុណ្ណាត្រូវបញ្ចេញកម្លាំងប៉ុណ្ណឹង ប៉ុន្តែបើយើងប្រើរកចល័តវិញគឺបើតំងន់វា100ញូតុនយើងបញ្ចេញកម្លាំងតែពាកកណ្ដាលវាទេគឺ50ញូតុនបាយនិយាយឲ្យស្រួលស្ដាប់ទៅគឺកម្លាំងដែលយើងបញ្ចេញស្មើនឹងពាកកណ្ដាលនៃតំងន់របស់វត្ថុនឹងបើករណីយើងប្រើរកចល័តអញ្ចឹងយើងឃើញចំណាញ់យល់អូខេអញ្ចឹងនេះគឺជានិយមន័យនៃរកចល័តគឺយើងអាននិងមើលស្វែងយល់ដោយខ្លួនឯងទៅណាអូខេអញ្ចឹងលោកគ្រូឲ្យអាយ អឺស្មើនឹង F អែចែកឲ្យ2អញ្ចឹងមានន័យថាកម្លាំងដែលយើងត្រូវបញ្ចេញដើម្បីលើកវត្ថុនឹងតាមរកច្បាស់គឺស្មើនឹងទម្ងន់របស់វាចែកជាជា2អឧទាហរណ៍ថាវត្ថុនឹងមានទម្ងន់1000ញូតុនចாអញ្ចឹងកម្លាំងដែលយើងប្រើគឺតែ500ញូតុនទេគឺអាចលើកវត្ថុនឹងផ្លាស់ទីបានហើយអញ្ចឹងយើង គូតែមានភាពវៃឆ្លាតនៅក្នុងការប្រាស់ប្រាស់រော့នៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃយើងគូតែប្រើប្រាស់រော့មួយណាដែលធ្វើឲ្យយើងបញ្ចេញកម្លាំងតិចចំណេញកម្លាំងបានច្រើនអាហ្នឹងវាអត់ហត់ចឹងណានៅពេលដែលយើងធ្វើការឃើញចឹងចំណុចរော့នឹងរော့ឆ្លាតគឺប៉ុណ្្នឹងទេចឹងយើងចូលទៅតាមចំណុចមួយទៀតគឺចំណុចអីប្រព័ន្ធរော့ឥឡូវយើងឃើញហើយថារော့ឆ្លាតចំណេញជាងរော့នឹងចឹងយើងមើលប្រព័ន្ធរော့វិញតើប្រព័ន្ធរော့នឹងវាចំណេញកម្លាំងទៀតអត់ឬក៏មួយវាក៏ខាតកម្លាំង โอเคអញ្ចឹងយើងចូលមកដល់ប្រព័ន្ធរកវិញម្ដងអញ្ចឹងអូនសង្កេតមើលរកទាំង3ដែលអ្នកគ្រូឲ្យមើលមានរក A មានរក B និងមានរក C អញ្ចឹងយើងមើលមើលថាប្រព័ន្ធរកហ្នឹងវាម៉េចអូខេអូនមើលខ يو ខ يو ហ្នឹងគឺរកហើយអានេះគឺជាបន្ទុកដែលយើងត្រូវលើកវត្ថុដែលយើងត្រូវលើកហ្នឹងណាអូខេហើយវត្ថុហ្នឹងមានទម្ងន់ប៉ុន្មាន100ញូតុនឬក៏កម្លាំងទប់វាហ្នឹង100ញូតុនអូខេអញ្ចឹងយើងមើលប្រព័ន្ធរកអញ្ចឹងយើងមើលនេះ A មានរកប៉ុន្មាន1 2 โอเคអញ្ចឹង B មានរកប៉ុន្មាន1 2 3ចុះ C មានរកប៉ុន្មាន1 2 3 4អញ្ចឹងយើងអាចសម្គាល់បាននេះថាប្រព័ន្ធរកលុះត្រាតែយ៉ាងម៉េចអូខេប្រព័ន្ធរកលុះត្រាតែវាមានរកចាប់ពី2ឡើងទៅឲ្យតែវាភគំឡើងរវាងរកចាប់ពី2ឡើងទៅគេឲ្យឈ្មោះថាប្រព័ន្ធរកទាំងអស់ណាអញ្ចឹងបើរកនឹងមានរកតែ1ទេហើយអារកនឹងភ្ជាប់ទៅនឹងចំណុចនឹង1 ដល់ពេលរកចល័តវាមានរកតែមួយទេអារកចល័តហ្នឹងអាចផ្លាស់ទីបានប៉ុន្តែបើប្រពន្ធរកគឺវាផ្គុំរកចាប់ពី2ឡើងទៅចឹងស្រួលមើលហ្នឹងណាស្រួលមើលថារកហ្នឹងម៉េចរកចល័តម៉េចប្រពន្ធរកម៉េចអត់មានបរិបាកសោះអញ្ចឹងយើងមកមើលអំពីកម្លាំងដែលយើងត្រូវបញ្ចេញដើម្បីលើកវត្ថុតាមប្រពន្ធរកវិញមុននឹងយើងដឹងថាកម្លាំងដែលយើងត្រូវបញ្ចេញបើសិនជាករណីយើងប្រើរកហ្នឹងគឺត្រូវតែស្មើនឹង អត់តំនឹងរបស់វត្ថុនឹងហើយបើយើងប្រើរកច្បាស់កម្លាំងដែលយើងបញ្ជាក់ដើម្បីលើកវត្ថុនឹងគឺស្មើនឹងពាកកណ្ដាលរបស់តំនឹងរបស់វត្ថុនឹងចុះបើយើងប្រើរកច្បាស់វិញតើកម្លាំងដែលយើងត្រូវបញ្ជាក់តើវាស្មើនឹងប៉ុន្មានអូខេស្រួលណាស់ណាមើលឲ្យຕន់គឺងាយមែនតើហើយពេលទៅដោះស្រ័យលំហាត់ដល់តើបានបន្ទុកពេញពេញហ្មងអញ្ចឹងកម្លាំង ចលករដែលយើងត្រូវបញ្ចេញដើម្បីលើកវត្ថុនឹងតាមប្រព័ន្ធរគឺកម្លាំងរបស់យើងនឹងស្មើនឹងកម្លាំងទុបឬក៏បំទំនឹងបន្ទុកចែកឲ្យចំនួនខ្សែដែលត្រូវបន្ទុកខេមានន័យថាម៉េចអ្នកគ្រូបាជុលសិនអញ្ចឹង S ស្មើ SR ចែកឲ្យ N អញ្ចឹង S គឺជាកម្លាំងដែលយើងត្រូវបញ្ចេញដើម្បីផ្លាស់ទីវត្ថុនឹងតាមរ៉កនឹង ហើយ اس អគឺកម្លាំងទប់ឬក៏តំនឹងរបស់វត្ថុនឹងទៅពេលអ َن នឹងគឺជាចំនួនខ្សែដែលត្រូវបន្ទុកអូខេកន្លែងហ្នឹងអ្នកគ្រូចង់បញ្ជាក់បងប្អូនបន្តិចបងប្អូនត្រូវមើលឲ្យច្បាស់ថាណាជាខ្សែត្រូវបន្ទុកណាមិនមែនជាខ្សែត្រូវបន្ទុកចឹងបងប្អូនមើលទាំងអស់គ្នានេះអាខ្សែនេះបានគេហៅថាខ្សែត្រូវបន្ទុកបាទខ្សែនេះ គឺអាខ្សែដែលមានមុខព្រួយនេះមិនមែនជាខ្សែដែលត្រូវបន្ទុកទេព្រួយអាខ្សែនឹងគឺជាខ្សែដែលយើងទៅទាញវាត្រូវអត់ចឹងអាខ្សែដែលយើងទៅទាញវានឹងមិនមែនជាខ្សែត្រូវបន្ទុកទេពាក្យថាត្រូវយើងគូទៅដឹងឯនេះចឹងវាត្រូវកំអអានឹងធ្លាក់ចុះក្រោមមិនចឹងហីចឹងអានេះនេះសិតខ្ជាខ្សែត្រូវហើយខ្សែត្រូវខ្សែត្រូវ អ okay, so ានេះជាខ្សែត្រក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 អញ្ចឹងណាទាំងអស់គ្នាអូខេសតើជាខ្សែត្រកបន្ទុកអញ្ចឹងអាខ្សែដែលមានមុខព្រួយនេះមិនមែនជាខ្សែត្រកបន្ទុកទេគឺជាខ្សែដែលយើងទាញរកហ្នឹងឲ្យវត្ថុហ្នឹងផ្លាស់ទីឡើងទៅលើតាមកម្ពស់ដែលយើងចង់បានអញ្ចឹងប្រើប្រព័ន្ធរកកម្លាំងចលករដែលយើងត្រូវបញ្ជាក់ដើម្បីលើកវត្ថុហ្នឹងគឺវាស្មើនឹងទម្ងន់របស់វត្ថុហ្នឹងចែកឲ្យចំនួនខ្សែត្រកបន្ទុក អញ្ចឹងបើខ្សែត្រោបន្ទុកនឹងប្រមាណយើងចង់ដឹងថាយើងមិនចេញកម្លាំងអស់ប្រមាណគឺយើងយកទម្ងន់របស់វត្ថុនឹងចែកឲ្យចំនួនខ្សែត្រោបន្ទុកទៅឃើញកម្លាំងដែលយើងត្រូវបញ្ចេញហើយអូខេឥឡូវយើងមកមើលប្រព័ន្ធរកអេវិញម្ដងយើងចង់ដឹងថាតើកម្លាំងចលករដែលយើងត្រូវបញ្ចេញដើម្បីលើកវត្ថុនៅក្នុងប្រព័ន្ធរកអេនឹងតើបញ្ចេញកម្លាំងអស់ប៉ុន្មានអញ្ចឹងយើងមើលខ្សែត្រោបន្ទុកប្រព័ន្ធរកអេមានម៉ានមានបៃអានេះមួយហើយអានេះមួយទៀតអញ្ចឹងមានម៉ាន មាន2អញ្ចឹង SA របស់យើងស្មើអីស្មើ SA ចែកឲ្យ2កម្លាំងដែលយើងត្រូវបញ្ជាក់ករណីយើងប្រើប្រព័ន្ធរកគឺស្មើនឹងទម្ងន់របស់វត្ថុចែកឲ្យចំនួនខ្សែដែលត្រត្របន្ទុកនឹងត្របន្ទុកនេះអានេះគឺជាបន្ទុកណាត្របន្ទុកនឹងមានមាណចែកឲ្យប៉ុណ្ណឹងអញ្ចឹងបន្ទុកយើងមានទម្ងន់មាណ100ត្រូវអត់អញ្ចឹង100 100ចែកឲ្យ2ឃើញមាណទាំងអស់គ្នា 100ចែកឲ្យ2គឺស្មើនឹង50 newton អូខេអញ្ចឹងប្រព័ន្ធរអេគឺយើងបញ្ចេញកម្លាំងតែ50 newton ទេដើម្បីទាញវត្ថុនឹងឲ្យផ្លាស់ទីឡើងទៅលើអូខេតោះណាអ្នកទាំងអស់គ្នាអញ្ចឹងយើងមកមើលប្រព័ន្ធរប៊ីវិញប្រព័ន្ធរប៊ីតើប្រព័ន្ធរប៊ីមានខ្សែត្របន្តុកចំនួនប៉ុន្មាន ចឹងយើងមករួបទាំងអស់គ្នាខ្សែត្របបន្ទុកតិចអត់ស្គាល់បន្ទុកណានេះបន្ទុកគឺជាវត្ថុដែលយើងលើកហ្នឹងហើយយើងលើកស្អីអាហ្នឹងឯងជាបន្ទុករបស់យើងអូខេអ្នកទាំងអស់គ្នាចឹងយើងមើលខ្សែត្របបន្ទុកប្រព័ន្ធរកប៊ីមានប៉ុន្មានអានេះមាន1 2 3 4ឃើញចឹងរកប៊ីគឺមានខ្សែត្របបន្ទុកចំនួន4 อันនេះมันមិនមែនជាខ្សែត្រោបន្ទុកទេណានិយាយម្ដងទៀតអានឹងគឺខ្សែដែលយើងទាញទេអញ្ចឹងអត់មែនទេខ្សែត្រោបន្ទុកគឺមានតែ4ទេអញ្ចឹង AS អឺរបស់យើងស្មើនឹង AR ចែកឲ្យម៉ានអញ្ចឹង AR ចែកឲ្យ4អញ្ចឹងវាស្មើនឹង FAR ចែកឲ្យម៉ានចែកឲ្យ4ព្រោះខ្សែត្រោបន្ទុកវាមានចំនួន4អញ្ចឹង100ចែកឲ្យ4បានប្រហែលទាំងអស់គ្នា 100ចែកឲ្យ4គឺបាន20 25អញ្ចឹងរក B គឺយើងត្រូវតែបញ្ចេញកម្លាំង25ញូតុនដើម្បីលើកវត្ថុនឹងអញ្ចឹងយើងឃើញឯខ្សែត្រូវបន្តុកការទៅច្រើនកម្លាំងដែលយើងបញ្ចេញរឹតតែតិចអញ្ចឹងបើយើងប្រៀបធៀប ប្រព័ន្ធរក A និងរក B បើយើងដំឡើងប្រព័ន្ធរកដូចរក B យើងចំណេញកម្លាំងបានច្រើនជាងប្រព័ន្ធរក A ទៀតគឺយើងមិនចេញកម្លាំងតាម25ញូតុនហ្នឹងតិចមែនតើអ្នកទាំងអស់គ្នាឃើញចំណេញហ្នឹងកាន់តែចំណេញកម្លាំងមែនតើអញ្ចឹងយើងមើលប្រព័ន្ធរក C ទាំងអស់គ្នាថាតើវាមានខ្សែត្រលបន្ទុកចំនួនប្រមាណហើយចង់ដឹងថាតើយើងមិនចេញកម្លាំងចរករប្រមាណអញ្ចឹងយើងមើលមើលអានេះមានប៉ុន្មានអានេះ1 2អានេះជាប់គ្នាណា 3 3អានេះមួយទៀតម៉ាន4អញ្ចឹងមានម៉ាន1 2 3 4អូខេអញ្ចឹងអានេះក៏មាន4ដែរវាមានខ្សែត្រង់បន្ទុក4ដែរអញ្ចឹងអេសអឺវាគឺស្មើនឹងអេសអេចែកឲ្យ4ដូចគ្នាអញ្ចឹងបាច់គិតទេគឺម៉ាន25ញូតុនអញ្ចឹងប្រព័ន្ធរក B និងរក C គឺបញ្ចេញកម្លាំងដូចគ្នាគឺ25 Newton អញ្ចឹងបើក្នុងប្រភេទរកទាំងអស់រកនឹងរកចល័តនិងប្រព័ន្ធរកគឺយើងប្រើប្រព័ន្ធរកចំណេញកម្លាំងជាងគេបងអស់អញ្ចឹងបើអូនចង់ចំណេញកម្លាំងឲ្យរឹតតែច្រើនអូនដំឡើងរកឲ្យមានខ្សែតម្ររឹតតែច្រើនទៅអញ្ចឹងវាមិនកាន់តែចែកការតតែច្រើនវានៅសល់តាច់ឯងអញ្ចឹងបញ្ជាក់ម្ដងទៀត កម្លាំងដែលបញ្ចេញដោយប្រព័ន្ធរបអូនចង់ដឹងថាតើវាបញ្ចេញកម្លាំងប្រមាណបើសិនជាគេប្រោបបន្ទុកប៉ុណ្ណឹងគឺអូនត្រូវយកបន្ទុកទម្ងន់របស់វត្ថុហ្នឹងចែកឲ្យចំនួនខ្សែដែលទ្របន្ទុកហ្នឹងទ្រខ្សែទ្របន្ទុកប្រមាណចែកនឹងប៉ុណ្ណឹងអូខេអញ្ចឹងអ្នកគ្រូសូមរំលឹកបន្តិចមុននឹងចូលទៅដល់ចំណុចថ្មីអញ្ចឹងបើសិនជាយើងប្រោររော့ហ្នឹងកម្លាំងជលករដែលយើងត្រូវបញ្ចេញគឺត្រូវតែស្មើនឹងទម្ងន់របស់វត្ថុបើសិនជាយើងប្រោររော့ច្បាស់ កម្លាំងចលករដែលយើងត្រូវបញ្ជាក់គឺស្មើនឹងទម្ងន់របស់វត្ថុចែកឲ្យ2កន្លែងនេះក៏មានលក្ខខណ្ឌដែរណាទោះលុះត្រាតែទម្ងន់របស់រកហ្នឹងគឺគេអត់គិតម៉ាស់របស់រកហ្នឹងគេគេអត់គិតហ្នឹងវាបើយើងធីបទៅនឹងបន្ទុកគឺវាអត់គិតតែម្ដងចាហើយបើសិនជាប្រព័ន្ធរកវិញគឺកម្លាំងចលករដែលយើងត្រូវបញ្ជាក់ដើម្បីលើកបន្ទុកហ្នឹងគឺស្មើនឹងទម្ងន់របស់បន្ទុកចែកឲ្យចំនួនខ្សែដែលត្របន្ទុក โอเคចំណុច lain នឹងគឺសំខាន់សម្រាប់នៅពេលដែលយើងដោះស្រាយលំហាត់អញ្ចឹងយើងចាប់អស់ហើយតកតឹងរកនឹងរកចល័តប្រព័ន្ធរកអញ្ចឹងចំណុចជាបន្ទាប់យើងនឹងសិក្សាតកតងទៅនឹងផលមេកានិចនៃរកអូខេម៉ាស៊ីនងាយគឺសុទ្ធតែមានផលមេកានិចទាំងអស់មិនថាប្លង់ទេមិនថាកង់យោងមិនថា ស្ពឺហើយផលមេកានិចនៃរមិនខុសពីផលមេកានិចនៃផ្លង់ទេក៏មិនខុសពីផលមេកានិចនៃកង់យោងហើយក៏មិនខុសពីផលមេកានិចនៃស្ពឺដែរគឺផលមេកានិចនៃរស្មើនឹងកម្លាំងតុបចែកឲ្យកម្លាំងចលករកម្លាំងតុបយើងពេលហ្នឹងប្រៀបដូចជាទម្ងន់របស់វត្ថុអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងអត់ខុសគ្នាទេគឺដូចគ្នាតែម្ដងស្រួលចាំណាអ្នកទាំងអស់គ្នាអញ្ចឹងយើងដឹងអី រអិលរបស់យើងសិក្សាទៅលើ3ប្រភេទរអិលនឹងរអិលឆ្លាតហើយនឹងប្រព័ន្ធរអិលអញ្ចឹងយើងមកមើលផលមេកានិចរបស់វាវិញតើផលមេកានិចរបស់រអិលនឹងយ៉ាងម៉េចផលមេកានិចរបស់រអិលឆ្លាតយ៉ាងម៉េចហើយផលមេកានិចរបស់ប្រព័ន្ធរអិលនឹងវាយ៉ាងម៉េចអញ្ចឹងយើងបដោតទៅលើរូបមន្តរបស់យើងផលមេកានិចទូស្មើនឹងកម្លាំងតុបចែកអោយកម្លាំងចលករអញ្ចឹងយើងមកសិក្សាទៅលើផលមេកានិចនៃរអិលនឹងដម្ងងគេអញ្ចឹងអូនដឹងអី ក្នុងការប្រើប្រាស់រកនឹងកម្លាំងចលករដែលយើងបញ្ចេញហើយនិងកម្លាំងទប់យ៉ាងម៉េចនឹងគ្នាត្រូវតែស្មើគ្នាអញ្ចឹងបើកម្លាំងទប់និងកម្លាំងចលករស្មើគ្នាអញ្ចឹងផលមេកានិចវាស្មើប៉ុន្មានច្បាស់ណាស់គឺស្មើតែ1ទេអូខេអញ្ចឹងបើរកនឹងផលមេកានិចរបស់វាដាច់ខាតគឺស្មើ1มันអាចរកឃើញខុសពី1បានទេពីព្រោះអីកម្លាំងទប់និងកម្លាំងចលកររបស់វាប្រើរកនឹងគឺដាច់ខាតត្រូវតែស្មើគ្នា โอเคចំពោះរកចល័តវិញអញ្ចឹងយើងមកមើលផលមេកានិចរកចល័តវិញផលមេកានិចរកចល័តយើងដឹងហីកាលណាប្រឡោចចល័តកម្លាំងចលករដែលយើងត្រូវបញ្ចេញយ៉ាងម៉េចដែរគឺស្មើនឹងបន្ទុករបស់វានឹងចៃជា2អញ្ចឹងមានន័យថាកម្លាំងទប់របស់យើងគឺស្មើ2ដងនៃកម្លាំងចលករអញ្ចឹងយើងជំនួសទៅឃើញមិន ឃើញ2ចឹងផលមេកានិចនៃរកចល័តគឺស្មើនឹងស្មើនឹង2យើងអាចជំនួសនៅក្រដាសព្រៀងបានណាអ្នកទាំងអស់គ្នាអ្នកគ្រូអាចបានជំនួសឲ្យមើយតែបើយើងរៀនចំណាំចេះវិញក៏បានដែរផលមេកានិចនៃរកហ្នឹងគឺស្មើ1ផលមេកានិចនៃរកចល័តគឺស្មើ2ពីព្រោះអីកម្លាំងចលករដែលយើងត្រូវបញ្ជាក់គឺស្មើនឹងកម្លាំងទប់ចែកឲ្យ2 វ anyway, okay. like, ិស្វមានឹងពាក់កណ្ដាលកម្លាំងទប់ហ្នឹងផលមេកានិចវាច្បាស់ជាស្មើ2អត់មានអីបបាក់យល់ផងមិនចឹងហីអ្នកទាំងអស់គ្នាអូខេហើយចំណាយឯផលមេកានិចនៃប្រព័ន្ធរកវិញអ្នកគ្រូមានវិធីបើសិនជាអូនមិនចង់ប្រើរូបមន្តនឹងដើម្បីរកផលមេកានិចហ៎គឺអូនមើលហ្មងអូនមើលចំនួនខ្សែដែលតរបន្ទុកអូនដឹងហីកម្លាំងចលករដែលយើងប្រើប្រព័ន្ធរកគឺស្មើនឹង កំពុងតុបចែកឲ្យចំនួនខ្សែត្របន្ទុកត្រូវអត់អញ្ចឹងផលមេកានិចរបស់ប្រព័ន្ធរកគឺវាស្មើនឹងចំនួនខ្សែដែលត្របន្ទុកអញ្ចឹងឧទាហរណ៍នេះមួយឧទាហរណ៍នេះចំនួនខ្សែត្របន្ទុកវាម៉ានមានម៉ានមាន2អញ្ចឹងបើខ្សែត្របន្ទុកវាមានចំនួន2អញ្ចឹងផលមេកានិចនៃអាហ្នឹងគឺស្មើនឹង2អញ្ចឹងយើងមើលមករកនេះបន្ទាប់មើលរកនេះវិញអ្នកគ្រូដាក់រក1 2 3 4អូខេឥឡូវយើងមើលរកប្រព័ន្ធរកទី2វិញប្រព័ន្ធរកទី2មានខ្សែត្របន្ទុកមាណ1 2 3អញ្ចឹងបើវាមានខ្សែត្របន្ទុក3ផលមេកានិចរបស់វាគឺស្មើ3អូខេស្រួលមែនតើអានេះ2អានេះ3អូខេយើងមើលអានេះវិញខ្សែត្របន្ទុកវាមាណ1 2 3 4 ខែកខ្សែត្រមបន្ទុករបស់វា4ចឹងផលមេកានិចរបស់វាគឺ4គឺរាប់តែចំនួនខ្សែដែលត្រមបន្ទុកឃើញផលមេកានិចតែម្ដងបើមិនជាយើងមិនចង់ដោះស្រាយតាមរូបមន្តហ្នឹងណាអ្នកទាំងអស់គ្នាស្រួលៗទៅពេលឥឡូវយើងមកមើលទី4វិញប្រព័ន្ធរ៉តទី4អានេះមាន1 2 3 4 5 6អូខេអានេះ6 ចឹង6 6ចឹងផលមេកានិចរបស់វាគឺ5តោះថ្ងៃនេះនេះទាំងអស់គ្នាចឹងផលមេកានិចនៃរកនឹងស្មើ1ផលមេកានិចនៃរកច្រឡាត់ស្មើ2រីឯផលមេកានិចនៃប្រព័ន្ធរកគឺស្មើនឹងចំនួនខ្សែដែលតរទំនាក់ទំនងនឹងមានប្រមាណផលមេកានិចវាស្មើប៉ុណ្ណឹងប៉ុន្តែយើងក៏អាចកិរណីផលមេកានិចរបស់វាតាមរូបមន្ត E ចែកឲ្យ S អឺបានដែរចឹងផលមេកានិចគឺមានតែប៉ុណ្្នឹងទេចឹង ផលមេកានិចរឹតតៃធំនោះមានន័យថាយើងចំណេញកម្លាំងរឹតតៃច្រើណាស់អ្នកទាំងអស់គ្នាវីដេអូរបស់យើងត្រូវបានបញ្ចប់ទៅត្រឹមនេះហើយអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមបងប្អូនថែរក្សាខ្លួនបីកុំបីកាពីដើម្បីជៀសឆ្ងាយពីជំងឺកូវីដទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅសប្ដាហ៍ក្រោយទៀតបាយបាយ